អាណិតគាត់ម្ចាស់ឡានណាខំចាស់លុយមើលជាង20000ចូលចិត្ត30000ទេណាអ្នកគ្នាដើម្បីយកឡាននេះទៅដឹកបន្លែយប់យប់ឡើងជួបគាត់ទៅសាត្រីសាយហ្នឹងឃើញហើយសួស្តីបងប្អូនទាំងអស់គ្នាជួបខ្ញុំម្ដងទៀត CBX ថ្ងៃនេះខ្ញុំមានគំរូរថយន្ត Lexus HS 250មួយគ្រឿងដែលគាត់បានផ្លាស់ប្ដូរគ្រឿងមួយចំនួនគាត់បានលេងជាមួយនឹងយ៉ាន់ជាមួយនឹងការផ្លាស់ប្ដូរនៅ air suspension ផងដែរតោះឥឡូវយើងមកដើរមើលមួយខ្ញុំទាំងអស់គ្នាថារថយន្តនេះគាត់បានលេងខ្លះហើយខាងមុខនេះគឺគាត់បានផ្លាស់ប្ដូរនៅយ៉ាន់ជាប្រភេទ Genzi ជាប្រភេទ 2 piece យ៉ាន់នេះយើងអាចដោះបានណាអ្នកនរគ្នាហើយមកផ្នែកចំហៀងគាត់បានធ្វើការបិទនៅ sticker good boy គាត់លេង skin ស្អាតមែនតើហើយចូលមកដល់ផ្នែកខាងក្រោយចំពោះផ្នែកបូមវិញគាត់បានផ្លាស់ប្ដូរជាប្រភេទបូម Air BFT ជា brand របស់តៃវ៉ាន់ណាអ្នកនរគ្នាចំពោះខួរក្បាល system របស់បូមគឺគាត់ដាក់ down ហើយចំពោះផ្នែក suspension ជើងក្រោមគឺគាត់ប្រើប្រាស់ប្រភេទបូមខ្យល់ Air BFT ហើយចូលមកដល់ផ្នែកខាងក្រោយយើងឃើញថាមាន wing ធំមែនតើជាប្រភេទកាបោនអានេះគាត់បិទយកម៉ូតលាយណាអ្នកនរគ្នាហើយចូលដល់ផ្នែកសម្ាំងចំណុចឆ្ងាញ់ដែលអ្នកនរគ្នាបានបូលីគាត់បាទគឺគាត់បានផ្លាស់ប្ដូរ full system តែម្ដងគាត់ធ្វើស៊ីម៉ាំងថ្មីតែម្ដងហើយកតុយស៊ីម៉ាំងនេះគឺជាប្រភេទ Akrapovic របស់ចិនអ្នកនរគ្នាអញ្ចឹងបានសលេងវាចេះអញ្ចឹងណាអ្នកនរគ្នាសលេងមកឡានដឹកបន្លែសុតបណ្ដោយតើអ្នកនរគ្នាឥឡូវយើងមកមើលផ្នែក decor គេថា decor ស្រស់ស្អាតមែនតើមានជាប្រភេទភ្លើងទៀតអ្នកនរគ្នាមកមើលបាទ system ក៏ដាក់ system down ហើយជាមួយនឹង motor ក៏ដាក់ជាប្រភេទ Air BFT ជាមួយនឹងការលេង decor ស្រស់ស្អាតមែនតើហើយអញ្ចឹងអ្នកនរគ្នាឈប់បូលីគាត់ណាដោយសារតែអឺស៊ីម៉ាំងនេះគាត់ធ្វើអត់តាន់ត្រូវអញ្ចឹងចាំជួបគ្នាលើក្រោយទៀតកុំឲ្យបូលីគាត់ទៀតបាទឡានលេងអស់រាប់ម៉ឺនហើយបូលីឡានដឹកបន្លែធ្វើចេះល្អឯងអាណិតគាត់ម្ចាស់ឡានណាខំចាស់លុយមើលជាង20000ចូលចិត្ត30000ទេណាអ្នកគ្នាដើម្បីយកឡាននេះទៅដឹកបន្លែយប់យប់ឡើងជួបគាត់ទៅសាត្រីសាយហ្នឹងឃើញហើយ HS ដឹកបន្លែពងសោមណាស្គាល់ទេឡាននេះល្បីខ្លាំងអញ្ចឹងវីដេអូយើងមានតែប៉ុណ្ណេះទេជួបគ្នានៅវីដេអូក្រោយ bye bye អ្នកនរគ្នា។